ការបង្កើតការធានារ៉ាប់រងដោយខ្លួនឯងគឺជាការបង្កើតប្រភពទ្រព្យឬកម្លាំងទ្រព្យដែលមានភាពទៀងទាត់ឬក៏មានស្ថិរភាពនៅពេលដែលយើងមិនអាចធ្វើការបានឬមិនចង់ធ្វើការឥឡូវនេះឧទាហរណ៍ថាយើងរកប្រាក់បានប៉ុន្មានក៏ដោយប៉ុន្តែនៅពេលដែលយើងឈប់ភ្លាមតើលំហូរសាច់ប្រាក់របស់យើងនៅតែហូរចូលដែរឬទេបើសិនជាលំហូរសាច់ប្រាក់របស់យើងអខានមិនបានហូរចូលនៅពេលដែលយើងឈប់ធ្វើការយើងមិនទាន់មានស្ថិរភាពហិរញ្ញវត្ថុនៅឡើយទេហើយក៏មិនអាចធានារ៉ាប់រងទៅលើជោគវាសនាខ្លួនឯងឬក៏គ្រួសារបានដែរប៉ុន្តែបើសិនយើងជប់ធ្វើការហើយនៅតែមានប្រភពប្រាក់ចំណូលទៀតបានន័យថាលុយហូរចូលមកជាប្រចាំទៀតទើបធានាបាននៅសុវត្ថិភាពហិរញ្ញវត្ថុរបស់យើងដើម្បីឲ្យយើងអាចធានារ៉ាប់រងខ្លួនយើងឬក៏គ្រួសាររបស់យើងបានគឺយើងត្រូវតែបង្កើតប្រភពប្រាក់ចំណូលឲ្យបានច្រើនតាមរយៈការធ្វើអាជីវកម្មការវិនិយោគទៅលើក្រុមហ៊ុនដែលនឹងកើនថ្លៃដែលអាចជឿទុកចិត្តបានការទិញអចលនវត្ថុឬអចលនទ្រព្យដែលមានទីតាំងល្អឬក៏ស្ថិតនៅក្នុងទីតាំងចក្ខុវិស័យនៃការអភិវឌ្ឍ